ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនាំរំបងប្អូនទាំងអស់គ្នាមកស្វែងយល់អំពីអត្ថបទមួយចាសដែលមានចំណងជើងថាអស់ចាសមែនកੁੰលឹះងាយៗទាំង7នេះនឹងជួយដាស់ខួរក្បាលឲ្យចាសខួរក្បាលអ្នកឲ្យស្វែងចេះភ្លាមៗចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយផងណាចាសចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងថាកੁੰលឹះងាយៗទាំង7ហ្នឹងចាសមានអ្វីខ្លះសូមតាមដានដូចខាងក្រោមចាសដល់គ្រាន់តែអនុវត្តតាមវិធីសាស្ត្រងាយៗខាងក្រោមអ្នកមិនចាំបាច់ទទួលទានកាហ្វេឬភេសជ្ជៈបើកម្លាំងចាសដើម្បីធ្វើឲ្យខ្លួនឯងស្វែងពីភាពងងុយកេងទៀតឡើយចាសទី1ខំចំណិតក្រូចឆ្មារសជាតិជូរនៃក្រូចឆ្មានឹងធ្វើឲ្យអ្នកស្វែងចេះពីភាពងងុយកេងខ្លាំងបានភ្លាមៗចាសហាក់ដូចជាត្រូវបានគេទះមួយកំភ្លៀងចំពីមុខអញ្ចឹងចាសទី2លុបមុខជាមួយនឹងទឹកត្រជាក់ប្រសិនបើធ្លាក់ភ្នែកងងុយកេងខ្លាំងទ្រាំលែងបានចូលធ្វើការលុបមុខជាមួយនឹងទឹកត្រជាក់វិធីល្អមួយទៀតគឺយកកញ្ចក់ចាសសំទប់កញ្ចប់ទឹកកកមកស្អំលើកញ្ចឹងកចាសទី3បង្ហូរទឹកត្រជាក់លើដៃកដៃចាសលើកដៃទាំងសងខាងចាសកន្លឹះនេះគឺមានប្រសិទ្ធភាពដូចគ្នានឹងពេលដែលអ្នកធ្វើការលុបមុខទី4ម៉ាសាត្រជាក់ចាសគ្រាន់តែធ្វើការដាច់តងត្រជាក់ឲ្យខ្លាំងដល់មានអារម្មណ៍ថាស្វាងចាសទី5ស្ងាប់ដោយបង្ខំគ្រាន់តែព្យាយាមស្ងាប់ឲ្យបានពីចាស7ទៅ10ដងអ្នកអាចមានអារម្មណ៍ថាស្វាងឡើងវិញជាមិនខានចាសទី6ទំពាអ្វីមួយអ្នកទំពាចាសអ្នកគួរទំពាអ្វីមួយដែលមានរសជាតិជាអង្កាមខ្លាំងចាទី7បន្តឹងសាច់ដុំចូលធ្វើការអវងឲ្យបាន20ដងឬព្យាយាមសន្ធឹងចាពុតពេនខ្លួនបន្តឹងសាច់ដុំផ្សេងៗពេញរាងកាយឲ្យខ្លាំងខ្លាំងសម្រាប់រយៈពេល30នាទីចាទី8ប្រើប្រាស់ខ្ទឹមបារាំងកាត់ខ្ទឹមបារាំងជាចំណិតតូចៗហើយគៀបចាឬកិនវាជោគទឹកមកលាបជាមួយនឹងទឹកខ្មុំចាលាយជាមួយនឹងទឹកខ្មុំហើយលាបលបាយនេះទៅលើដៃទាំងសងខាងរបស់អ្នកទុកចោលសម្រាប់រយៈពេល10នាទីសឹមលាងសម្អាតចេញជាមួយនឹងទឹកត្រជាក់ចាអញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៃអត្ថបទមួយនេះផងដែរចា